រៀន SCM 32 microcontroller វីដេអូទី1និយាយពី software វាអញ្ចឹង software វាគឺយើងប្រើ TrueStudio ST-Link Utility STM32 Cube MX 3នេះsoftware 3ហ្នឹងគឺ download ដោយឥតគិតថ្លៃយើងអាច search នៅក្នុង Google TrueStudioTrueStudio STM32 download យើងអាច download ដោយឥតគិតថ្លៃដោយយើងគ្រាន់តែ register អញ្ចឹងសម្រាប់ software TrueStudio នេះគឺមាន2 version ទីមាន version Pro ហើយនិង version Lite ហើយករណីយើង download ដោយឥតគិតថ្លៃនេះគឺករណី Lite ហើយ Lite ហ្នឹងមិនមានន័យថាវាទាមទារ license ទេline ហ្នឹងគឺវាអត់ទាមទារ license ទេប្រសិនបើយើងប្រើ IC STM32 ហើយចំពោះ software ហ្នឹងម្ដងហ្នឹងវាអាច compile ទៅពួក NHP ជាងវាអាច compile ទៅបានដែរប៉ុន្តែគាត់ថាពួក IC NHP វាទាមទារយើងទិញ license អញ្ចឹងចំពោះ IC STM គឺអត់មាន license ទេនេះវាដាក់ no license system ខ្ញុំបាន check មើលហើយអញ្ចឹងករណីយើងប្រើពួក STM អញ្ចឹងយើងប្រើ TrueStudio ហ្នឹងគឺវា open source ហើយ software ដែលយើងប្រើ TrueStudio ហ្នឹងគឺវា full feature អញ្ចឹងយើងអាច download បានតាមដល់ទៅមាន system ជា Windows ឬក៏ Linux ដើម្បី download វាយើងត្រូវ register នេះយើងត្រូវបំពេញ form ទៅ download ទៅនឹងកណ្ដី TrueStudio តោះមកទៀតយើងត្រូវប្រើ SCM ST Utility យើងអាចសើចក្នុង Google ឃើញនេះសើចមកហើយយើងអាចចូលទៅ download វាបាននេះ download អត់គិតថ្លៃដូចគ្នាតែទាមទារឲ្យ register នេះអានេះយើងប្រើដើម្បី write code ណាវាជាsoftware សម្រាប់ programmer ទេ programmer ហើយដាក់ write code នេះចុច down ខាងក្រោមនេះហើយយើងអាចចុច get មកហើយ accept ទៅតោះមកនេះត្រូវregister ហើយបើយើងមាន account យើង log in ទៅតោះបានហើយអាហ្នឹងហើយ cube mx អា cube mx នេះគឺសម្រាប់ generate អញ្ចឹងយើងអាច search នៅ Google បានដូចគ្នានេះ cube mxអញ្ចឹងបើ3ហ្នឹងនៅខាងក្រោមគេនេះខាងក្រោមគេនេះគឺដោនឡូតមកពីគ្នាអញ្ចឹង software មាន3ហើយចំពោះ hardware វិញយើងប្រើ2ណាយើងប្រើSCM32 103 C86T ណាគឺអានេះចាហ្នឹងគឺយើងប្រើហ្នឹងហើយមួយទៀត programmer វានេះ programmer វាគឺយើងប្រើ STLink version 2សម្រាប់ប្រៃកូដអញ្ចឹងគឺសម្រាប់ប្រៃកូដវាជា serial wire interface programmer សម្រាប់ប្រៃកូដទេអញ្ចឹងហាប់វាប្រើពីរហ្នឹងតែហាប់វាអានេះប្រៃកូដហើយជា microcontroller ដែលយើងត្រូវសេះកូដបញ្ចូលអញ្ចឹង software មាន TrueStudio នេះជា TrueStudio TrueStudio ហ្នឹងវាchannel eclipse ណាវាជា eclipse វាតាមពិតវា eclipse មក implement plugin ចូលអញ្ចឹងវាជា eclipse ហើយក្នុងការសរសេរ code យើងសរសេរជាភាសា C ឬ C++ ហើយសេ Java ហើយ TrueStudio នេះគឺ version ចុងក្រោយហើយនេះឆ្នាំ2018ខែ4ថ្ងៃ20 version 9.01យ៉ាងនេះគឺវា update version ចុងក្រោយអានេះគឺសម្រាប់ write codeអញ្ចឹងយើងត្រូវការ write code អីយើងអាចដាក់file hex នេះ file hex file អីយើង write code ពេចអញ្ចឹងយើងអាច write code យើងអាច error អាច error ហើយ code របស់នេះសម្រាប់ generate ចូលវាមាន3ហ្នឹងទេ